ឆ្ងាញ់ហើយច្រើនទៀតបើមិនសាកមិនដឹងចឹងបងប្អូនកុំភ្លេចធ្វើការទិញញ៉ាំទាំងអស់គ្នាចាមកបងចង់វាយមែនដែរនេះដាក់ណាមកស្មើហើយដាក់មកនេះហេដាក់មកម៉េចគប់ក្នុងហ្នឹងមាន1មាន100000រៀលមាន2មានគួយចោះមួយណាណៃគាត់ថាមាន100000គាត់តាមមួយផ្លែបាយទៅនោះ នេះមកវិញមកឲ្យ50000លក់អត់លក់ដល់50000ទេបាទបាទ50000 5បាទចាញ់អើយអាយខ្ញុំហេ បាន50000ហូបខ្លួនយើង អើមិនទេតែអ្នកណាចង់លេងម្នាក់ឯងបងឯងចង់លេងម្នាក់ឯងហ្មងអោអ្នកលេងបងឯងគិតថាមួយណាមាន100000មួយហ្នឹង100%ហ្មងបាទងាកទៅកាមេរ៉ាងាកមកវិញឲ្យ50000លក់អត់បើលក់តាមដៃបងអត់ព្រមលក់អីចឹងណាបើកមើលខ្លួនឯងគួចបើកចឹងកាខាន់ទទួលបានមីកូរ៉េណូសាច់ជ្រូកចិញ្ច្រាំទៅតែចេញថ្មីបាទអញ្ចឹងសល់ពីអ្នកណៃត្រូវអត់មកតាមបងលើកនេះបងឲ្យណៃចាប់ម្នាក់មួយយកហ្មងណៃយកមួយណាណៃយកកដាលចូលណៃយ៉ាងនេះតាមមួយផ្លែតអូខេងាកមកវិញឥឡូវបងណៃអានេះកដាលត្រូវអត់បងឲ្យ50000លក់អត់ហើយគិតលឿនម៉ែចាប់ដៃបងដើម្បី confirm ទទួលបាន50000ពីបងបងណៃបងឲ្យ50000ដែរលក់អត់ អត់ បើបានមីគិតមិន អងញ៉ាំ ហេធ្វើការបើកវិញវិញមីកូរ៉េណូមួយកញ្ចប់វ៉ាវចូលរួមបបអូនឯងលក់តាន់ពេលវេលាអាត្រង់ហ្នឹងឯងការគិតមួយពេលរបស់យើងគឺសំខាន់ណាវាប្រៀបបានដូចជីវិតអនឯងចឹងខែទៅផលម៉ូតូទៅកាប់ចាក់ទៅយកសន្សារគេឈប់បាទបើមើលខ្លួនឯង100000រៀលផ្ទះចូលកន្ថែនបបរសុបាយអត់ បាយ ធ្វើការសើចមួយ ចប់ content មួយនេះកុំវាយបងព្រោះចំណាអូនស្អីទៀតស្អីទៀតអឺកូរីណូសាច់ជ្រូកចិញ្ច្រាំទៅតែចេញថ្មីបរិមាណ72ក្រាមឆ្ងាញ់ហើយច្រើនទៀតតម្លៃត្រឹមតែ1000រៀលតែប៉ុណ្ណោះនិយាយឲ្យចំមានរសជាតិឆ្ងាញ់ខ្លាំងបើមិនសាកមិនដឹងអញ្ចឹងបើសិនជាបងប្អូនមកធ្វើការទិញកូរីណូនៅឯ Lucky គឺគេមាន promotion រហូតដល់30%ចាប់ពីថ្ងៃនេះរហូតដល់ថ្ងៃទី25ឧសភារបៀបចម្អិនមានភាពងាយស្រួលដំបងធ្វើការហែកមីដាក់ចូលចាន បន្ទាប់មកធ្វើការហែកគ្រឿងដាក់គ្រឿងចូល រួចធ្វើការចាត់ទឹកក្តៅចូលចំណុះ300មីលីលីត្រចាំរយៈពេល3នាទីបន្ទាប់ពីចាំរយៈពេល3នាទីធ្វើការបើកគម្របចានរួចកូរគ្រឿងឲ្យសព្វហើយចាំការទៀតយើងធ្វើការញ៉ាំសំខាន់មានរសជាតិឆ្ងាញ់សរសៃមីទន់ហើយស្វិតហើយមានរសជាតិដិតឆ្ងាញ់បរិមាណច្រើនអញ្ចឹងបងប្អូនកុំភ្លេចធ្វើការទិញញ៉ាំទាំងអស់គ្នា។